សូមជម្រាបសួរបងប្អូនជាទីមេត្រីមកជួបខ្ញុំនិងព័ត៌មានចំណេះដឹងប្រចាំថ្ងៃនៃប្រវត្តិដើមនៃខេត្តព្រះសីហនុក្រុងព្រះសីហនុជាទីក្រុងធំបំផុតនៅប៉ែកខាងត្បូងនៃប្រទេសកម្ពុជានេះជាទីក្រុងដែលត្រូវបានបង្កើតថ្មីនៅឆ្នាំ1964ការបង្កើតក្រុងព្រះសីហនុគឺដើម្បីរំលឹកដល់ស្នាដៃរបស់ព្រះបាទនរោត្តមសីហនុឈ្មោះដើមរបស់ក្រុងព្រះសីហនុមុនឆ្នាំ1964គឺក្រុងកំពង់សោម ក្រុងព្រះសីហនុជាទីក្រុងកំពង់ផែសមុទ្រធំបំផុតនៅឆ្នេរសមុទ្ររបស់ប្រទេសកម្ពុជាក្រុងព្រះសីហនុស្ថិតនៅពាក់កណ្ដាលចន្លោះថៃនិងប្រទេសវៀតណាមហើយទីក្រុងព្រះសីហនុជាទីក្រុងសំខាន់ជាងគេនៅឈូងសមុទ្រថៃក្រុងព្រះសីហនុជាកន្លែងដែលគួរឲ្យចាប់អារម្មណ៍ណាស់សម្រាប់ទេសចរជាតិនិងទេសចរអន្តរជាតិយោងតាមឯកសារក្រសួងទេសចរនៃព្រះរាជាណាចក្រកម្ពុជាបានឲ្យដឹងថាក្នុងឆ្នាំ2006មានចំនួនទេសចរអន្តរជាតិប្រម
ឆ្នេរអូឈើទាលជាឆ្នេរមួយដែលមានសោភ័ណភាពស្រស់ស្អាតស្ថិតនៅក្នុងខេត្តព្រះសីហនុអ្នកលក់បង្កងប៉នៅសមុទ្រឆ្នេរនេះមានភាពទាក់ទាញនិងល្បីល្បាញជាខ្លាំងនៅក្នុងព្រះរាជាណាចក្រកម្ពុជាយើងក្នុងមួយឆ្នាំមួយឆ្នាំឆ្នេរនេះអាចទាក់ទាញភ្ញៀវទេសចរបានរាប់ពាន់នាក់ចូលមកទស្សនាក្នុងទីក្រុងព្រះសីហនុដែលជាចំណែកមួយក្នុងការជួយអភិវឌ្ឍដល់កំណើនសេដ្ឋកិច្ចជាតិអូឈើទាលជាតំបន់ឆ្នេរមួយដែលមានសោទេសភាពធម្មជាតិស្រស់ល្អបំព្រងគួរឲ្យចាប់អារម្មណ៍ក្រៃលែងអូឈើទាលមានឆ្នេរខ្សាច់សស្អាតវែងអន្លាយនិងមានដើមឈើជាច្រើនដុះអែបមាត់ឆ្នេរសមុទ្រមើលទៅជាជួរគួរឲ្យទាក់ទាញបំផុតហេតុនេះហើយឆ្នេរនេះក៏បានជាប់ជាសមាជិកក្លឹបឆ្នេរដែលស្អាតជាងគេក្នុងពិភពលោកនៅទីនោះមានតូបចុះរបស់អាជីវកររកស៊ីលូដូយ៉ាងច្រើនសម្រាប់ភ្ញៀវទេសចរជួលអង្គុយលេងឬសម្រាកកាយនៅពេលដែលពួកគេបានមកដល់ទីក្រុងនេះភ្ញៀវទេសចរជាតិនិងអន្តរជាតិដែលបានធ្វើដំណើរកំសាន្តនៅឆ្នេរអូឈើទាលអាចលេងទឹកសមុទ្រយ៉ាងសប្បាយរីករាយនិងយ៉ាងត្រជាក់ចិត្តឬពួកគេអាចជួលទូកដើម្បីធ្វើដំណើរកំសាន្តឆ្ពោះទៅកាន់កោះនានាដែលភាគច្រើនគឺជាជនជាតិបរទេសភ្ញៀវទេសចរមួយចំនួនចូលចិត្តលេងទឹកជួលពងឬជួលអូប័រជិះកំសាន្តលេងយ៉ាងសប្បាយរីករាយភ្ញៀវទេសចរអាចកម្មង់ម្ហូបអាហារជាប្រភេទអាហារសមុទ្រដូចជាមឹកបង្គាក្តាមត្រីសមុទ្រជាដើមដែលសុទ្ធសឹងតែជាអាហារមានឱជារសឈ្ងុយឆ្ងាញ់ពិសាក្រៅពីនេះភ្ញៀវទេសចរអាចទិញវត្ថុអនុស្សាវរីយ៍ដែលធ្វើអំពីសំបកខ្យងផ្កាថ្មខ្ញែដៃខ្សែដៃខ្សែកទាំងអស់នេះគឺជាស្នាដៃប្រជាពលរដ្ឋខ្មែរនឹងមានអ្នកម៉ាស្សាផងដែរឆ្នេរអូឈើទាលជាឆ្នេរដែលសម្បូរភ្ញៀវទេសចរជាតិនិងអន្តរជាតិមកកំសាន្តទើបតែរៀងរាល់ថ្ងៃគ្មានថ្ងៃលោះឡើយជាពិសេសថ្ងៃឈប់សម្រាកបុណ្យទានឬក៏ជាថ្ងៃសម្រាកចុងសប្តាហ៍4ឆ្នេរឯករាជ្យឆ្នេរឯករាជ្យក៏ជាឆ្នេរមួយដែលមានសភាពស្រស់ស្អាតហើយក៏មានភ្ញៀវទេសចរទៅលេងកំសាន្តនៅទីនោះច្រើនក៏ដែរឆ្នេរឯករាជ្យខាងលិចជាប់ឆ្នេរហាវ៉ៃខាងកើតជាប់នឹងឆ្នេរសុខាឆ្នេរឯករាជ្យមានអគារដ៏ខ្ពស់សាងសង់ឡើងជាយូរមកហើយហើយអគារនេះមាន7ជាន់រូបថ្មនៅឆ្នេរអូត្រេស7ជាន់ប្រជាជនខ្មែរយើងភាគច្រើននិយមហៅឆ្នេរឯករាជ្យថាឆ្នេរអូតែល7ជាន់ព្រោះថាអគារខ្ពស់នោះគឺជាសន្តាគារដ៏ធំមួយស្ថិតនៅលើដីភ្នំខ្ពស់ពីមុខអគារនេះរងការខូចខាតនិងទ្រុឌទ្រោមយ៉ាងខ្លាំងក៏ប៉ុន្តែឥឡូវនេះគេបានធ្វើការជួសជុលស្ថាបនាឡើងវិញធ្វើឲ្យអូតែល7ជាន់មានភាពស្រស់ស្អាតជាងមុនឆ្ងាយណាស់រួមជាមួយនឹងឆ្នេរខ្សាច់សម្បុរសតាមដងផ្លូវមានដើមកង្កោបពណ៌ក្រហមឆ្អៅនិងអមជាមួយនឹងសួនច្បារដ៏ស្អាតផងដែរ5ឆ្នេរសមុទ្រសុខាអូតែលសុខាគឺជាឈ្មោះរបស់សន្តាគារមួយដែលស្ថិតនៅក្នុងក្រុងព្រះសីហនុដែលសាងសង់ឡើងនៅជាប់តាមបណ្ដោយឆ្នេរសមុទ្រសុខាមនុស្សភាគច្រើននិយមហៅថាឆ្នេរសុខាឆ្នេរសមុទ្រសុខាគឺជាឆ្នេរសមុទ្រឯកជនមួយដែលមានប្រវែង 1.5 គីឡូម៉ែត្រដែលទិសខាងកើតជាប់នឹងឆ្នេរអូឈើទាលហើយលាតសន្ធឹងយ៉ាងវែងទៅទិសខាងលិចជាប់នឹងឆ្នេរសមុទ្រឯករាជ្យឆ្នេរអូតែល7ជាន់សម្រាប់នៅក្នុងសន្តាគារសុខាគឺមានកន្លែងកំសាន្តល្អៗជាច្រើននៅទីនោះភ្ញៀវទេសចរអាចស្នាក់នៅលេងកំសាន្តក្នុងសន្តាគារបានចំពោះអ្នកដែលត្រូវការកន្លែងស្រស់ត្រកាលសម្រាប់រៀបអាពាហ៍ពិពាហ៍អាចជួលដោយបង់ថ្លៃនៅទីនោះមានបម្រើសេវាកម្មល្អល្អជាច្រើនយ៉ាងរហ័សទាន់ចិត្តប្រសិនបើអ្នកមិនមានកន្លែងសម្រាប់រៀបចំពិធីមង្គលការអ្នកអាចទៅទំនាក់ទំនងតាមសេចក្តីតម្រូវការនៅក្នុងសន្តាគារសុខាដោយសារនៅក្នុងសន្តាគារសុខាមានភាពស្រស់ស្អាតដូចនេះហើយទើបមានភ្ញៀវទេសចរចូលទៅទស្សនាកំសាន្តជារៀងរាល់ថ្ងៃអូតែលសុខាមានអាងហែលទឹកដ៏ស្អាតនៅចំកណ្ដាលហើយមានកន្លែងសម្រាប់ទទួលភ្ញៀវដ៏ល្អប្រណិតផងដែរនៅផ្នែកខាងក្រោយនៃឆ្នេរសមុទ្រដ៏មានក៏មានផ្ទះសំណាក់ជាច្រើននិងមានទេសភាពស្រស់ស្អាតណាស់ក្រៅពីនេះឆ្នេរសុខាក៏មានរូបសំណាក់កន្ទុយនាគមួយយ៉ាងធំដែលធ្វើឡើងនៅឯមាត់ឆ្នេរសមុទ្រហើយក្បាលរបស់នាគគេធ្វើនៅខាងក្នុងទីធ្លានៃសន្តាគារសុខា6ឆ្នេរអូត្រេសអូត្រេសគឺជាឆ្នេរសមុទ្រមួយដែលស្ថិតនៅក្នុងខេត្តព្រះសីហនុដែរវាមានសោភ័ណភាពស្រស់ស្អាតមិនចាញ់ឆ្នេរអូឈើទាលឆ្នេរសុខាឆ្នេរហាវ៉ៃឡើយវាជាឆ្នេរមួយដែលមានភាពស្ងប់ស្ងាត់នៅក្នុងក្រុងព្រោះតែវាមានបានស្ថិតនៅដាច់ឆ្ងាយបន្តិចប៉ុន្តែបច្ចុប្បន្នក៏មិនសូវស្ងាត់ដូចពីមុនទេពីព្រោះដោយសារនៅទីនោះមានទេសភាពស្រស់ស្អាតមើលទៅគួរឲ្យច
trong cối con cái lén hơi miên nhiều từ cho môi chấm nụn chỗ chất tuần lại ngóc ngắt con để dùng tư cầm san nơi nơi ô tre đài chỉ hai thua ao nơi ô tre miên sập hiệp ú ó chiêm muốn miên nhiều từ cho chiết nâng tư cầm san dàn có cổ con tai nơi tí nục vùng tuần miên lương ở cây sân nỉ cực cuốn nơi lại tỷ cứ vì miên tai cần lại môi chấm nụn phần nốt đài miên mà xin lương bà bà sầm rạp hiếp chăm bát cho bác phụ kỳ chỉ mũi khnien đi phòng đài nơi chân ô tre có miến ca chi cái đà mặt tia nơi lớn tức hai nâng chú tụ ca giá chạy lì rung thêm miên cái la chi cái đá miên cái đóng giang sạp bài đi đi phòng đài phía chân cứ chịp nhiều tới chó tới cầm sát nơi chân ô tre hai nhiều tới chó à chú ca lùng hai cài đòi niệm khắc chú ô bó rưu bù sầm rạp lên tức nhiều tới chó à chú đồng nào tới căng có niên niệm phòng đài bạn bí chân này hà vầy chân này hà vầy cứ chia chân này môi đà miên sập hiệp sát sát bố bình tờ đòi đà mà chú chia đồng bọn chân này đà miên mà lúc tờ chia là hầm miên nhiêu tới cho tơ cầm sát nơi tỉ nốt chân của dòng tê sập hiệp mơ bì spiên có cuộc miên tục mà xin tôi mua chấm nguồn đà nơ tùm nê rung trăm nhiêu tới cho chết nâng on đã chết chú chí thua đồng nà cầm sát bố tờ căn có cuộc liệu cả nạp bí xét nơ tam đong bằng đòi chân này hà vầy miên sạch sổ sát mình chẳng chân nên sắm một xem xây lại nhẹ vì này vô tuần miền cổng rung sang song sầm thà kia tiếc sầm nặng bằng cano calo nâng miền còn lại cổng sát chỉ chắn này tiệt làm bấy chân nên chơi chậm nè chỉ chân nên đại miền sập hiệp sát sát nơi khai bờ sen nụ thập bát tha vì miền provide clay tại vì ai tiệt vô nhiều từ chó đại cho chất hiệp ngọc ngắt bàn nhàng chắn tại nơi pe ba chấm bốn chân nên tờ bán cầm hôn bỏ để chân sống sắp sang song à kia thống thống chia chân hỏi việc sẵn tài khai chia chân này ai gặp chuẩn từ hai sắp ngày bằng bốn rung lý giật than tức liệu các bạn trai rung lý giật than tức liệu các bạn trai cứ chia đồng bằng tức liệu mùi cần lại đài thật là không khai bệnh sẽ đủ đáy tức liệu các bạn trai nên chia rung lý giật than mùi đài miên nhiều tư sẽ cho từ lên nhàng chân có nơi ngay chốc sống ra bị cả nghĩa rứ bồn chiệt hỏi sống dương sống kết khơi thả và chia bộ rốt khai miên luộc nơi vật thổ ảnh ủng xa bà rí nâng rộp bọc xe tiết đài viên chia sẻ cái đây đầm ra ca rộp bọc nhiều thế sẽ cho cả đào bị nhiều thế sẽ cho chiết đầm bọn tất liệu các bạn trai có miễn nhiều thế sẽ cho ổn trả chiết cho rung tốt sản á cầm sàn giang xa bài đi đây phòng đài các bạn trai chia đám chia rung đi thán đò xa xa trọc ca mùi đài chia đầm bọn buôn nôm nơi thả bí ca chui đón bởi chiếc bộ đột khai nâng bởi tìm Campuchia dương ao miễn hiệp đi chấm rán áp hiệu vì sai thế sẽ cho chiết nơi khăn ông bởi tìm chiến ở trạng Campuchia เพื่อความเข้าใจกันหนึ่งปีเป็ดได้เหมือนซ้อมร่มส้มมองโอนเมตตาคันใจอภัยโทษดอกกรมชาแนลขยมบาดพ้องส้มคอมเพลตช่วยช่วยสับสไครป์หนึ่งรูปกันดังมาเนี่ยมวยดังไม่ตัดตู้บ้านวิดีโอหนึ่งโปรดมีนทำไมไม่พลายพลายประจำทั้งไงจะจารันตีส้มออกก้นส้มจะมีดี